គ្រប់កាយកើតកបស្របទៅតាមពៀកម្មផ្ដល់ជូនជាធម្មជាតិសង្ខារពុំមានកន្លងហួសមួយរូបណាផុតចាស់ជរារួចទៅបានឡើយរូបកាយរងគ្រោះព្រោះប្រកបរោគស្រែកធ្ងោទួញសោកឈឺឥតស្រាកស្បើយរោគច្រើនប្រភេទកើតពុំលហែលហើយអោរូបកាយឲ្យឈឺគ្មានលហែគ្រប់រូបយើងឲ្យកើតហើយអភ័ព្វរូបនេះនឹងស្លាប់កិច្ចមិនរួចទេអ្នកមានអ្នកក្រខ្មៅសស្លាប់ដែរក្មេងចាស់ព្រួលប្រែមិនទៀងជីពជនតើមាននរណាមិនប្រះនិរាសចង់រួតចង់ជិះអង្វរបែបន់នៅតែប្រត់បងប្អូនប្តីប្រពន្ធប្រត់អ្នកមានគុណប្រត់កូនសូនពីលោកីរូបនេះកើតចាស់ឈឺហើយក៏មរណាកម្មតតែងចាជាប់ជាកំរៃអំពើបាបជាពូជនាំភ័យបុណ្យជានិស័យផ្ដល់ផលសុខសាន្ត។